ត្រៀមត្រៀមគូទី5គឺជាគូប្រកួតម៉ារ៉ាតុនវេប្រិយប្រដើម្បីដណ្ដើមពានអមជាមួយនឹងទឹកប្រាក់ទឹកទី1បាទទឹកទី1ប្រសោវិជ័យបង្គោលក្រហមផសវណ្ណបង្គោលខៀវធាក់1 2វិជ័យតាត់ជើងក្រៅ1នេះគឺជាចំនួនលើកទី3ហើយសម្រាប់ផសវណ្ណនឹងសោវិជ័យបាទវិជ័យថាបាទមិនអីទេសម្រាប់ការជួបបាទគ្នាជាមួយនឹងសោភ័ណលើកទី3នេះណែបាទចូលតតបានជួយមួយរបស់បាទវាយស្ដាមរបស់សោភ័ណសោភ័ណដើរចូលគាត់កាត់ជើងក្រៅមួយរបស់សោភ័ណអូវាយឆ្វេងតតបាទជើងក្រៅរបស់សោភ័ណកាត់ជើងក្រៅរបស់សោភ័ណគាត់គឺក្រៅមួយទៀតរបស់សោភ័ណតតឆ្វេងបាទសងវិញរបស់វិជ័យតតជើងក្រៅបាទស្ដាមរបស់សោភ័ណបាទថយផុតកាត់ជើងក្រៅរបស់សោភ័ណហើយទូលរបស់វិជ័យបាទបាយពេញផុតពីសោវិជ័យបាទវាយឆ្វេងរបស់សុភ័ណ្ឌវិជ័យដើរចូលសុភ័ណ្ឌសុភ័ណ្ឌទៀតទាត់កាត់ជើងក្រោមស្ដាមមួយរបស់សុភ័ណ្ឌកាត់ជើងក្រោមសងមួយរបស់វិជ័យសុភ័ណ្ឌដើរចូលធាក់កាត់ដៃចេញរបស់វិជ័យសុភ័ណ្ឌកាត់ជើងក្រោមស្ដាមមួយទៀតបាទសុភ័ណ្ឌតែងតែហូបជើងក្រោមជើងក្រោមមួយទៀតវិជ័យធាក់ទប់តែលើកកាត់ផ្ដាច់ពីផលសុភ័ណ្ឌអូសុភ័ណ្ឌកាត់ជើងក្រោមស្ដាមមួយទៀតបោះកែងស្ដាមរបស់សៅវិជ័យបាទធាក់ជើងកាប់ជើងក្រោមរបស់ផលសុភ័ណ្ឌកាប់ជើងក្រោមរបស់ផលសុភ័ណ្ឌអបាទទៅទៀតហើយយ៉ាងណាទាត់ឆ្វេងរបស់វិជ័យធាក់បដាច់ចេញឆ្វេងរបស់វិជ័យសុភ័ណ្ឌកាប់ជើងក្រោមមួយទៀតទាត់ស្ដាប់ទាត់ឆ្វេងសងវិញរបស់សុភ័ណ្ឌសុភ័ណ្ឌវាយពួរទឹកវិជ័យថយបន្តិចកាប់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌអវាយឆ្វេងទាត់សងវិញបាទឆ្វេងរបស់វិជ័យធាក់ឆ្វេងរបស់វិជ័យសុភ័ណ្ឌទាត់ជើងក្រោមមួយទៀតវិជ័យវិជ័យវិជ័យបោះកែកសោអូយមួយកែងរបស់សុភ័ណ្ឌ3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 បាទវិជ័យថាអត់អីទេបន្តមួយកែងអបាញ់មិននេះប៉ង់ទាញតែម្ដងកែងស្ដាំរបស់សុភ័ណ្ឌត្រាក់ច្រត់មួយរបស់វិជ័យវិជ័យដើរចូលសុភ័ណ្ឌសុភ័ណ្ឌអាមេកែងឆ្វេងទៀតហើយអោធាក់ចេញរបស់វិជ័យទាត់ឆ្វេងស្ដាមរបស់សុភ័ណ្ឌបោះកែងអត់ចេញរួចទេទៅទៀតហើយបាទកាប់កែងអត់ដល់អោបោះជង្គង់មួយរបស់វិជ័យបាទផត់បាត់ទៅហើយបាទដើរចូលរបស់សុភ័ណ្ឌកាប់ជើងក្រោមមួយរបស់សុភ័ណ្ឌបាទវាយឆ្វេងរបស់សុភ័ណ្ឌវិជ័យថយបន្តិចបៃពួរទឹកមួយរបស់សុភ័ណ្ឌបៃពួរទឹកមួយទៀតបាទពីផោសុភ័ណ្ឌបាត់ជើងក្រោមមានរបស់ផលសវ័តកាត់ជើងក្រោមមានរបស់ផលសវ័តកាត់ជើងក្រោមសងមានរបស់វិជ័យបាត់កែងរបស់វិជ័យផុតអូសុភ័ណ្ឌតាមតាមកាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌវាយសុភ័ណ្ឌបាត់វិជ័យធាក់បដាច់ចប់ប្រដំបីដណ្ដាំពៀនទឹកទី2បាទទឹកទី2តតអើយមួយជើងចូលកកណែពីសងវិជ័យNo, ណែតាត់ឆ្វេងមួយទៀតរបស់វិជ័យអូវាយពួរទឹកមួយរបស់សុភ័ណ្ឌវាយឆ្វេងពីផសុភ័ណ្ឌវាយពួរទឹកបាទពីសុវិជ័យវិជ័យវាយស្ដាមមួយទៀតធាក់មួយឆ្វេងតាត់កាត់របស់សុភ័ណ្ឌតាត់ជើងក្រោមរបស់វិជ័យវាយចេញស្ដាមរបស់សុភ័ណ្ឌសុភ័ណ្ឌវាយឆក់ឆ្វេងដើរចុកវាយពួរទឹកមួយរបស់សុភ័ណ្ឌវាយឆ្វេងរបស់ផសុភ័ណ្ឌធាក់ឆ្វេងពីផសុភ័ណ្ឌធាក់ឆ្វេងមួយទៀតរបស់ផសុភ័ណ្ឌអូចាំបើចេញបន្លោះណាទៅរួចទៀតតើវាយកាត់ជើងក្រោមស្ដាប់មួយរបស់ផលសុភ័ណ្ឌ
វិជ័យអាមេអាមេកៃស្រាប់អត់ចេញទេទាត់ចេញជ្វេងបាទធាក់ចេញមួយកាប់ជើងក្រោមរបស់សុភ័ណ្ឌទាត់ជ្វេងទាត់ជើងក្រោមសងវិញរបស់សុភ័ណ្ឌទាត់ជ្វេងធាក់មួយទាត់ស្ដាមមួយទីកសោមួយពេ3 4 5 6 7 8ប្រកួតបន្តបាទប្រកួតបន្តទាត់ជើងក្រោមវិញរបស់ផលសុភ័ណ្ឌទាត់សងវិញរបស់វិជ័យធាក់ឆ្វេងរបស់វិជ័យទាត់ជើងក្រោមរបស់សុភ័ណ្ឌទាត់មួយទៀតថយផុតអវាយចេញឆ្វេងឆ្វេងឆ្វេងរបស់សុភ័ណ្ឌបាទវិជ័យវាយស្ដាប់ទាត់ឆ្វេងបាក់បោកមួយអត់ចូលទេបាទសុភ័ណ្ឌតាទាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌទាត់ជើងក្រោមមួយទៀតវាយឆ្វេងទាត់ជើងក្រោមក៏សងប្រងទៀត1 2 2 3 34 4 5 5 6 6 7 7 8 8បន្តការប្រកួតទៅទៀតពីផលសុភ័ណ្ឌធាក់មួយកាប់ជើងក្រោមមួយទៀតទាត់ចេញឆ្វេងរបស់វិជ័យធាក់ឆ្វេងរបស់វិជ័យទាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌទាត់កុកស្មងគ្នាមួយអទាត់មួយទៀតរបស់សុភ័ណ្ឌទាត់មួយទៀតរបស់សុភ័ណ្ឌទាត់មួយទៀតរបស់សុភ័ណ្ឌស្ដាប់ទៀតរបស់សុភ័ណ្ឌសុភ័ណ្ឌទាត់មួយទៀតបែកវិជ័យវាយសងទៅទៀតទាត់ជើងក្រោមមួយទៀតទាត់មួយទៀតធាក់ចេញរបស់វិជ័យទាត់ជើងក្រោមរបស់សុភ័ណ្ឌកែងរបស់វិជ័យទាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌអអធាក់មួយទៀតទាត់ជើងក្រោមមួយទៀតបៃឆ្វេងរបស់វិជ័យសងទាត់ជើងក្រោមមួយទៀតរបស់សុភ័ណ្ឌបោះកែងបោះកែងសងវិញរបស់វិជ័យទាត់មួយទៀតរបស់សុភ័ណ្ឌទៅទៀតទាត់មួយទៀតរបស់សុភ័ណ្ឌអដាច់របស់ដាច់អដាច់ធាក់ចេញមួយរបស់វិជ័យធាក់មួយទៀតសុភ័ណ្ឌដើរចូលកាត់កែងរបស់វិជ័យអទាត់មួយទៀតរបស់សុភ័ណ្ឌបៃពួនទឹកមួយទៀតរបស់ផលសុភ័ណ្ឌចេញលើឬក៏ក្រោមលើកនេះជ្រុំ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 បោះកែងមួយរបស់វិជ័យផុតទាត់ជើងក្រោមមួយរបស់សុភ័ណ្ឌសុភ័ណ្ឌទាត់មួយទៀតអអត់ចេញរួចទាត់មួយទៀតផុតបាទវាយស្រាមមកផុតបាត់ទៀតចាប់ទឹកទី2ចាប់ទឹកទី2បាទនេះរូបភាពជឿជឿទាត់ជើងក្រោមបាទកលែអំបាញ់មិញទឹកមួយរាប់ម្ដងទឹកទី2រាប់2ដងបាទសរសើរបាទវិជ័យឈររាប់ជាប់ទឹកពីអំបាញ់មិញនេះអត់ឲ្យសុភ័ណ្ឌផ្ដាច់បានទេនេះអទាត់ទៀតវាយចេញបាទកលែនេះទាត់មួយទៀតរបស់សុភ័ណ្ឌបាទមិនផ្ដាច់ទឹក2តែមកផ្ដាច់ទឹក3បាទដោយសារតែវិជ័យរឹងជើងបាត់ទៅហើយបាទអំបាញ់មិញនេះបាទអញ្ចឹងនេះឲ្យទឹកបាទក៏សម្រេចថាបាទបាញ់បោះបង់តែម្ដងអរគុណបាទអញ្ចឹងឥឡូវនេះនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទសម្រាប់កីឡាកររបស់យើងបាទដូចជាការប្រគល់នៅពានរង្វាន់បាទជូនដល់ម្ចាស់ពានរង្វាន់ប្រគល់ទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបង្កលធាវផលសព្វសង្ឈលសិលៀបទៅការប្រគល់ជូនបាទកីឡាកររបស់យើងបាទដោយផ្ទាល់តែម្ដងបាទបាទសូមអបអរសាទរម្ដងទៀតដល់តំរៃភ្លុកពីគៀតផសសុភ័ណ្ឌបាទ